នេះតែខ្សែពីរសៃប្រភេទខ្សែកប់ជាងដែលយើងអត់មានខ្សែប៉ាសេ3សៃអញ្ចឹងអាខ្សែកដាលនេះយើងធ្វើខ្សែម៉ាស់ម៉ាស់ភ្លើងបាទន័យថានេះវាខ្សែខ្សែហ្វាអានេះខ្សែណឺតអញ្ចឹងណឺតយើងចូលម៉ាស់មកនេះកាលណាយើងវាស់ឃើញភ្លើងអញ្ចឹងបានន័យថាវាខុសខ្សែមេហើយខ្សែមេភ្លើងចូលហើយកាលណាដែលយើងត្រឡប់ខ្សែមេត្រូវមកវាអត់មានភ្លើងនៅជាប់ម៉ាស់ទេនេះម៉ាស់ជាប់កញ្ច្រែងនេះគឺអត់មានភ្លើងទេឃើញទេអត់មានភ្លើងនេះទេណាបាទហើយអាខ្សែម៉ាស់ដែលយើងចម្លងធ្វើខ្សែប៉ាសេនេះក៏វាអត់មានដែរហើយអាកន្ទុយក្រោយដូចគ្នាយើងយកខ្សែកដាលភ្ជាប់ជាមួយយោស្ពាន់ដែលរបស់យើងតម្លើងនឹងមកទុយក្រោយបាទខាងមុខយើងមានខ្សែម៉ាស់ហើយអាក្រោយក៏មានដែរប៉ុន្តែយើងដាក់ជាមួយខ្សែម៉ាស់ក៏បានដាក់ជាមួយយោស្ពាន់នេះក៏បានអានេះបើសិនជាយើងដាក់ខ្សែម៉ាស់ចូលកដាលហើយវាមានភ្លើងអានឹងយើងត្រឡប់ខ្សែមេវិញណាយើងរកខ្សែមេវាដូចគ្នាអញ្ចឹងយើងត្រឡប់ខ្សែមេត្រឡប់ខ្សែមេមកវិញដើម្បីកុំឲ្យវាមានភ្លើងនៅក្នុងអាម៉ាស់នេះយើងចុចពីភ្លើងអញ្ចឹងមកណាយើងមានឧបករណ៍អញ្ចឹងបើយើងស្មានអាចឆក់ឲ្យអញ្ចឹងអានឹងវាមានបញ្ញវាមានគុណវិបត្តិមានគុណសម្បត្តិអញ្ចឹងឥឡូវម៉ាស៊ីននឹងចាប់ដើមដើរហើយនេះខ្ញុំដាក់មកដើរវាអត់មានបញ្ហាទេបាទជាងខ្ញុំកំពុងតែតេស្តហើយបញ្ហាកន្ទុយក្រោយវាកំពុងតែដើរនេះអញ្ចឹងកាលណាយើងដាក់ខ្សែត្រូវទៅបីយើងប៉ះចេះក៏អត់ឆក់ដែរឃើញទេដៃខ្ញុំប៉ះយកស្ពាន់ហើយនេះខ្សែខ្សែខ្ញុំចម្លងចេញពីបតមកក៏អត់ឆក់ដែរបើយើងយើងចាក់ម៉ាស់ឃើញមានភ្លើងបៀមក្នុងប៊ិចភ្លើងហើយយើងត្រូវតែត្រឡប់ខ្សែមេតែប៉ុណ្្នឹងហើយហើយម៉ាស៊ីននេះកំពុងដើរនេះបញ្ជាក់ យកស្ពាន់ហើយ